មើលមុខជាងហើយបងជាងនេះមើលមុខហើយនេះមើលច្បាស់ជាងនេះមួយទៀតអីនោះអាជាងមួយនោះទៀតនោះជាងណាដែរមើលជាងនោះទៀតបងមើលច្បាស់ហើយបងមួយអត់តានឹងអស់ម៉ែចាំទឹកអេមកថាអេមណាអត់ថាហ៎តោះថាអេមអេមអុយតាមអេមបងអេមនឹងដូចកោប្រាំងដែរអាចឆេញញ៉ែអីគេណាអូវាលិចសោះឆេញញ៉ែអីគេអត់ថាបងអេមគូខាងយកទៅមួយមួយសួស្តីពុកម៉ែបងប្អូនទាំងអស់ដែលមានបញ្ហារថយន្តប្រអប់លេខនេះជាងចំណេញមកមើលមុខឲ្យហើយរើមិនថប់3 2 2ដងត3ដងហើយជាងបាទបងប្អូនមើលមុខឲ្យចំណាំគាត់ទុកសេវឃើញគាត់ជីតោប្រឡោះណាអ្វីប្រឡោះណាទៅបាទមួយនោះក៏យ៉ាងដែរហោហោទៅមកទឹកចោលហើយបងមើលមើលមុខគាត់ច្បាស់បងឃើញគាត់មកពីរបៀបណាស្ទាក់វាយអង្គប់ជាងជាងញ៉ែនេះមើលមុខហើយបងមកជាងជាងស្រីបោកបើហើយយ៉ាទេទិញកោអើមកហើយបណ្ដាណាបាក់ទៅបងបាយទាំងអស់ចាំមកហើយបាយបាយហេអែមណាបាយនៅដែរបណ្ដាលខូចផ្សិនទេជាប៉ុនដូចសំាងទេអែបងជាយ៉ាមកយកវាអត់ទាំងហ្នឹងទូចទឹកកូនម៉េចយ៉ាងម៉េចអីអញមិនទៅតូននេះមិនដឹងហែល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 មានដូចខ្លប់និយាយពីថ្ងៃហ្នឹងតូននេះតូននេះមែនមួយថ្មីថ្មីមិនតូននេះឯមួយនោះទៅវិញទៅប្រដាប់គេធំយកមើលមកហើយជាងមកមកទៅដែរមិនឃើញអីកើតទេគេរសើចទៀតអត់ហ្នឹងមិនខុសតែចាល់ឡាទៀតដែរអូយ៉ាំងថ្ងៃនេះខ្ញុំយល់ហើយសាំងទៅវាអាអាទៅកាអាទៅកាឡៅអ្ហ៎នេះមកបាត់នេះអាទៅតែយកទៅបាទអ
ប់លេងតែម៉ាំងបើវាលុយយកទៅដាក់ស្មើយូដល់លេងដល់ស្អីមកមកលឺចុយមកមកអូដាក់ស្មើបាញ់ញ៉ែមួយខ្លាំងលន់ខ្លាំងយើងស្ថានីយ៍នេះគាត់អូតូស្មើតិបស្មើតិបស្មើឯងក៏ដាក់លោបងមកមុខជាងអាច្បាស់បងដៃគឺឃើញគាត់ដល់លោកលោកលេតស្ទាក់អ្វីអត់ងាប់អាយកបញ្ញាជាងឆ្ងាយមកហើយកាប់បញ្ញាដល់ហ្នឹងនេះឯងពួកអើយឯងបែកស៊ីស៊ីមកកំភ្លៀងយោយោវិញស៊ីមកកំភ្លៀងហ្នឹងយ៉ាងណាយោវិញស៊ីមកកំភ្លៀងអាឡើងវិញមកអញអត់ដល់មកអញដល់អើលវិមដែរបាត់អត់ដែរទៅអត់ទេអូស្អីគេទៅស្អីអើមកតាមនេះទៅរីស្រីថ្មីអានេះផសពេលណាមែនពេលខ្លះនោះគាត់ឈឺឈួតនេះគេកាត់ពោះនេះគេកាត់ពោះផសពេលណាមើលមុខជាងឲ្យច្បាស់បងមើលហើយនេះច្រឡំអីចូលភូមិអីហៅផឹកឲ្យសកនភូមិហ្នឹងផឹកស៊ីក៏ស៊ីលួចតិចញ៉ែយកស្រីមេថ្ងៃស្រីនំចុកអាយ៉ាពីរឈុតនោះបានហើយអត់អត់ព្រមអាបងអត់ព្រមអើដល់ឈុតទៅដល់ឈុតទៅវាយដល់ឈុតខ្ញុំចេញលុយបានខ្ញុំមកវាយជាពាក់អូអូអូនៅមកនោះអូពេលអាចប៉ាត់អាចប៉ាត់មកមកព្រោះឬសោមក40 30 20ឥឡូវវាបានលើយាយវិញសល់4កំប៉ុងណា3កំប៉ុងអត់ច្បាស់វាទៅដល់ដល់ផ្ទុះក៏ក្រៅធរនីរួចជួយប្រគុណអស់ទៀតទេណាអត់មានព្រៃជុកក្នុងហ្នឹងទេអត់ទៅអត់រត់ហ្នឹងខំហើយមិនឆែកទេណាអត់មិនឆែកទេចាំចូលលេខសួរគេមួយម៉ាត់ប៉ុន្មានសួរទៅទិញបាល់ទីសួរគេហើយអត់មានលេខអូមកវិតបាល់ទីបាល់លេខវិញមកបាល់វិញចូលអត់មកវិញដល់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 ខ្លួនបាយមែនដុំនោះបាយបាយលេញយ៉ាដុំមិនដុំលេញប្រមុកអត់លេញយ៉ាយ៉ាកោមកលេញប្រមុកមិនដែរយ៉ាទីមិនខ្លើងខ្លើងតាលេញយ៉ាដែរអាយកលាលេញនេះលេញទៅគេដកអាមុនមិនមានទេលេញទៅតែចេញ
ងជិះឆែកជិះអីនោះអត់ហត់ហ្មងទៅខ້ອຍក៏អត់ទៅលើមុខអត់ទៅដែរអត់ហត់យឺដូចពេលឡានលើខូចកង់ក្រែងជួអត់ឡើងគឺក្រែទេអានេះមកគេហត់ទៅខ້ອຍហត់វឹងទៅវាយហៅបបលេងហើយបាទនោះទៅខ້ອຍក៏អត់ទៅទៅមុខអត់ទៅມັນហត់ហ្មងມັນហត់ហ្មងឆេះធម្មតាអត់ហត់រោងងៅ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 ហត់ជាងចំណេញបែកឲ្យដោះមើលចាប់ជួវិញញ៉ាំមែនហ៎មែនវីដេអូមកហ្នឹងជុំមិនមានអស់ខ្វែហ្នឹងហ៎អស់ខ្វែជាប់ហ្នឹងចាំឯ2ថតវីដេអូមកចាំលន់ទៅបើហើយបាញ់វិញអូវខ្ញុំ2 3នោះមានតាមែនមែននៅតែដបោតែមានដបោវិញហ្នឹងអានេះវាមួយនេះមួយពូលេមែនតាអង្យល់នេះស្មើមកទៅឆាទៅគេទៀតឈប់មកឈប់យល់ឡាននេះអង្យល់យល់លុយមកចាយឈប់មកឈប់មិនទាន់ហើយអត់តែឯណោះលឿនណាអត់